It is okay not to be okay. Bad joy pshibani. Nakhnong kai sampeer nang thot ruk bang hang mod oi pus na vaday hapter baza. Tu ai tray so ye chi bad bang hang pi chanap aram nang bat pisaun mui jam nuon. Da niang bad tu tuol pi ka thok sai phim chun phiet do la bay la bang. It is okay not to be okay. Chi mui nang dai ko sum dai ngư gampu tu ai pro do la bay la bang kim so hun. So ye chi bad ai dang tha. Tu ong ku mun yong. Da niang bad sum dai ng pat chi me an thik po yang klang nakhnong chi vat rabon ni. Ka pi pon man khai mun. ខ្ញុំប្រាប់ប្រាស់ជីវិតរស់នៅពីបដោជាគូមិនយកដូច្នោះដែរនាងបានបន្តទៀតថាការដែលនាងមានឱកាសបានសម្ដែងជាតួអង្គអ្នកនិពន្ធសិភើរឿងដែលមានអតីតកាលដ៏សែនឈឺចាប់បានធ្វើឲ្យប៉ះទង្គិចដល់អារម្មណ៍ផ្ទាល់ខ្លួននាងយ៉ាងខ្លាំងសូយាជីបាននិយាយប្រាប់ថាប៉ុន្តែឆ្លងកាត់តាមរយៈតួអង្គគូមិនយកតែប្រឈមមុខនឹងជំងឺភ័យខ្លាចហើយបានព្យាបាលរបួសផ្លូវចិត្តរបស់ខ្លួនឯងធ្វើឲ្យខ្ញុំខ្លួនឯងផ្ទាល់
ង្គមួយនេះនៅស្ថិតនៅក្នុងការចងចាំរបស់អ្នកទស្សនាជាតួអង្គមួយដែលនឹងធំធាត់ឡើងជាបន្តទៀតដោយខ្លួនរបស់នាងនៅពេលសួរថាតើសូយាជីធ្លាប់មានបទពិសោធន៍ជីវិតពិតដូចជានៅក្នុងរឿងដែលនាងសម្ដែងនោះឬអត់សូយាជីបានឆ្លើយតបថាខ្ញុំមិនច្បាស់ទេថាខ្ញុំធ្លាប់បានជួបបទពិសោធន៍ណាមួយហើយឬនៅនោះខ្ញុំគិតថារវាងសាច់រឿងនិងភាពពិតអាចមានផលពីរទាំងល្អឬមិនល្អតែអាស្រ័យទៅលើអារម្មណ៍របស់យើងម្នាក់ម្នាក់និងស្ថានភាពដែលយើងជួបនាងបានបន្ថែមទៀតថាប្រហែលជាបើខ្ញុំនៅមានជីវិតរស់នៅបានយូរជាងនេះបន្តិចទៀតខ្ញុំប្រហែលជាអាចនឹងបានជួបនឹងបាត់ពិសោធន៍ណាមួយខ្ញុំខ្លួនឯងក៏ចាំមើលដូចគ្នា